ជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើសាច់គោចង្កាក់ឬសាច់ជ្រនួញនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើជ្រក់ល្ហុងដើម្បីញ៉ាំផ្ទាប់ជាមួយនឹងសាច់គោអាំងផងដែរដូច្នេះសូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នាដំបូងខ្ញុំនឹងចាប់ផ្ដើមដោយចាក់ទឹកក្តៅត្រាំម្ទេសក្រៀមជាមុនសិនបន្ទាប់មកត្រូវហាន់សាច់គោជាបន្ទះស្ដើងៗល្មមហើយថ្ងៃនេះខ្ញុំប្រើសាច់គោចំនួន1គីឡូយើងត្រូវយកសាច់ផុយនិងជាប់ខ្លាញ់ទើបសាច់គោមានរសជាតិឆ្ងាញ់បន្ទាប់ពីហាន់សាច់រួចហើយយើងត្រូវកិនឬបុកគ្រឿងសម្រាប់ប្រឡាក់សាច់ដោយដាក់ខ្ទិះដូងចំនួន1វែកសម្លម្ទេសក្រៀមដែលបានត្រាំបំបាញ់មិញប្រហែលកន្លះកូនចានគល់ស្លឹកគ្រៃហាន់រួចចំនួន2គល់រំដេង1ដុំតូចខ្ទឹមស5កំពឹសខ្ទឹមក្រហម5កំពឹសស្លឹកក្រូចសើច3ទៅ4សន្លឹកនិងរមៀតរួចត្រូវកិនវាចូលគ្នាឲ្យម៉ដ្ឋល្អឥឡូវនេះយើងអាចចាប់ផ្ដើមប្រឡាក់សាច់បានដោយដាក់គ្រឿងដែលយើងបានកិនឬបុករួចហើយអំបញ្ញមិញចូលទាំងអស់រួចដាក់ទឹកត្រី1ស្លាបព្រាបាយស្ករ2ស្លាបព្រាបាយអំបិល1ស្លាបព្រាកាហ្វេសណ្តែកដីម៉ដ្ឋ3ស្លាបព្រាបាយប្រេងឆា2ស្លាបព្រាបាយនិងទឹកប្រេងខ្យងចំនួន3ស្លាបព្រាបាយក្នុងគ្រឿងប្រឡាក់សាច់គោនេះខ្ទិះដូងនិងសណ្តែកដីបើបងប្អូនអត់ចូលចិត្តមិនចាំបាច់ដាក់ក៏បានដែរប៉ុន្តែបើបងប្អូនដាក់សាច់គោអាំងនឹងកាន់តែមានក្លិនឈ្ងុយនិងរសជាតិឆ្ងាញ់ជាងបងប្អូនអាចសាកល្បងមើលបានបន្ទាប់ពីបានច្របល់សាច់ចូលគ្នាសព្វល្អហើយបងប្អូនអាចផ្អាប់វាទុកសិនក៏បានឬដោតជាចង្កាក់ភ្លាមៗក៏បានដែរហើយចង្កាក់ឈើនេះយើងត្រូវដាក់ត្រាំទឹកជាមុនសិនដើម្បីកុំឲ្យចង្កាក់ឆេះនៅពេលដែលយើងយកទៅអាំងបន្ទាប់ពីបានដោតសាច់ជាចង្កាក់រួចហើយខ្ញុំនឹងចាប់ផ្ដើមធ្វើជ្រក់ល្ហុងនៅក្នុងចាននេះមានល្ហុងដែលខ្ញុំបានឈូសរួចហើយចំនួន1ចំហៀងនិងការ៉ុតកន្លះមើមដំបូងយើងត្រូវដាក់អំបិលច្បាច់ល្ហុងឲ្យទន់និងអស់ជាតិជ័រជាមុនសិនរួចហើយសិមយកទៅលាងទឹកឲ្យស្អាតហើយពូតទឹកចេញឲ្យអស់បន្ទាប់មកត្រូវហាន់ត្រសក់ជារាងចង្វាមូលចំនួន1ផ្លែរួចហាន់ម្ទេសស្ដើងៗដើម្បីដាក់យកពណ៌នៅក្នុងជ្រក់របស់យើងហើយត្រូវហាន់ខ្ទឹមសនិងខ្ទឹមក្រហមឲ្យបានស្ដើងៗផងដែរគ្រឿងទាំង3មុខនេះបងប្អូនចង់ដាក់ប្រមាណក៏បានដែរទៅតាមការចូលចិត្តបន្ទាប់មកទៀតយើងត្រូវធ្វើទឹកត្រីសម្រាប់ជ្រក់ល្ហុងដោយដាក់ទឹកត្រីចំនួន3ស្លាបព្រាបាយទឹកធម្មតា4ស្លាបព្រាបាយស្ករ2ស្លាបព្រាបាយនិងទឹកខ្មេះចំនួន4ស្លាបព្រាបាយទឹកខ្មេះម៉ាក់នេះអត់មានពណ៌ឬក៏ជាតិនិងក្លិនដែលធ្វើឲ្យខូចរសជាតិម្ហូបរបស់យើងនោះទេបងប្អូនអាចសាកល្បងប្រើទឹកខ្មេះនេះបានបន្ទាប់ពីបានកូរស្កររលាយអស់ហើយយើងត្រូវដាក់ខ្ទឹមសខ្ទឹមក្រហមនិងម្ទេសដែលយើងបានហាន់អំបាញ់មិញចូលទាំងអស់រួចកូរវាចូលគ្នាឲ្យសព្វម្ដងទៀតឥឡូវនេះយើងបានធ្វើទឹកត្រីសម្រាប់ជ្រក់ល្ហុងរួចរាល់អស់ហើយដូច្នេះយើងអាចចាប់ផ្ដើមជ្រក់ល្ហុងបានដោយដាក់ត្រសក់ដែលយើងបានហាន់អំបាញ់មិញចូលរួចចាក់ទឹកត្រីដែលយើងបានលាយទុកចូលទាំងអស់ហើយច្របល់គ្រឿងនិងបន្លែទាំងអស់ចូលគ្នាថ្នមៗឲ្យសព្វល្អបងប្អូនអាចពិសាជ្រក់នេះភ្លាមបន្ទាប់ពីបានធ្វើរួចហើយប៉ុន្តែបើយើងទុកវាមួយថ្ងៃឬមួយយប់នៅក្នុងទូទឹកកកឬធុងក្លាសេវានឹងកាន់តែមានរសជាតិឆ្ងាញ់ជាងផ្នែកចុងក្រោយដែលយើងត្រូវធ្វើគឺអាំងសាច់គោចង្កាក់របស់យើងថ្ងៃនេះខ្ញុំប្រើចង្ក្រានអគ្គិសនីដើម្បីអាំងសាច់ប៉ុន្តែបើបងប្អូនអាំងនៅលើចង្ក្រានធ្យូងវានឹងកាន់តែមានរសជាតិឆ្ងាញ់ជាងតែប៉ុណ្ណឹងគឺជាការស្រេចវីដេអូរបស់ខ្ញុំចប់តែប៉ុណ្ណឹងអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា